OK សួស្តីអ្នកគ្នាអញ្ចឹងណាយើងអានេះជាវីដេអូទី1របស់យើងហើយដែលយើងធ្វើនៅក្នុង YouTube អានេះទី1 OK អញ្ចឹងរូបភាពដែលទាំងអស់គ្នាកំពុងតែឃើញហ្នឹងគឺឃើញចេញពី webcam laptop របស់ខ្ញុំបាទយកអត់មានសមត្ថភាពទិញ webcam ទេហើយនឹង mic គុណភាពចេញពីកាសនេះអញ្ចឹងចាប់យើងមានសមត្ថភាពចាំយើងទិញ mic ទិញ webcam តិចឲ្យស្អាតណាមើល background ទៅបន្ទប់យើងអត់មានអីច្រើនទេយើងមានតែ background មួយហ្នឹងនេះភ្លើងនេះមួយតែប៉ុណ្ណឹង stream បានទេណា OK ជួយលឿងចុយមក OK ប៉ុណ្ណឹង stream បានហើយអញ្ចឹងអានេះវីដេអូទី1របស់យើងយើងចាប់ផ្ដើមពី0ទៅហ្មងហើយឥឡូវយើងចូលមួយ channel ទាំងអស់គ្នាជប់សិនខ្ញុំស្រេនេះសិនហើយគេដាក់ប៉ុណ្ណេះបានណាអាយ៉ាចង់ដាក់រូបយើងទៅលើយ៉ាងបន្តិចដូចអត់តំណងមិនដាក់ខហ្មងតោះអញ្ចឹងអានេះ channel របស់យើងនេះទៅបង្កើតឈ្មោះថា Mr. Koi បាទ Mr. Koi នេះនិយាយទៅ channel របស់យើងនេះបង្កើតជួយខ្ញុំបង្កើតដូចជាមួយខែមិនដែលមានសូមមានពេលធ្វើវីដេអូអញ្ចឹងឥឡូវខ្ញុំតែចិត្តថានឹង live ហើយខ្ញុំ stream ដូចជាចាប់ពិសេសទៅខ្ញុំ stream ហើយ concept របស់យើងគឺយើង content របស់យើងយើងធ្វើរបៀប reaction លើវីដេអូចាស់ចាស់និងខ្ញុំធ្វើ reaction វីដេអូខ្លីៗផុសអញ្ចឹងទៅអញ្ចឹងកុំភ្លេចមើល stream ទាំងអស់គ្នាហើយកុំភ្លេចជួយ subscribe ផងហើយជាមួយខ្ញុំបង្កើត channel account TikTok មួយទៀតសម្រាប់ផុសវីដេអូខ្លីៗអញ្ចឹងណាហើយកុំភ្លេចចុច follow ក្នុង TikTok ផងនេះមើលតា caption description ហ្នឹងនេះ Let's សូម្បីតែ description អត់ទាន់បានកែផងបាទនេះ channel ទុកចោលជួយអញ្ចឹងអានេះថ្មីចាស់ហ្មងអត់មានអីទាំងអស់ឥឡូវយើងចាប់ផ្ដើមពីឥឡូវទៅហើយចាំមើលរយៈពេល target របស់យើងរយៈពេល1ខែទៅ2ខែទៀតចាំមើលវាមិនទៀតតែហ្នឹងស៊ីសងលើអ្នកធ្វើដែរតែអ្នកធ្វើអត់ធ្វើគឺអត់មានអីមើលទេបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងហើយអានេះវីដេអូទី1របស់យើងហើយចាំមើលផ្សាយតែទៅខ្ញុំនឹង stream ហើយជួបគ្នានៅពេលខ្ញុំ stream OK bye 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 ចាំខ្ញុំបង្កើតអឺ account TikTok មួយទៀតសម្រាប់ post វីដេអូខ្លីៗខ្ញុំកាត់ខ្លីៗអញ្ចឹងដូចផុសមានផុសអីអញ្ចឹងទៅកុំភ្លេចណាអឺស្គាល់មុខយកមកហើយ ស្អីគេស្អីគេ តិចទៀតតិចទៀតយើងល្បីហើយបាទតិចទៀតអីចាចុយឆក់តិចទៀតយើងល្បីហើយហើយកុំភ្លេច support អ្នកចង់ឃើញខ្ញុំទិញ mic ថ្មីចង់ឃើញខ្ញុំទិញ webcam ថ្មីកុំភ្លេច support អស់គ្នាតោះ OK bye bye.